តើការប្រើប្រាស់ថ្នាំពន្យាកំណើតមានផលប៉ះពាល់អ្វីខ្លះដល់សុខភាពរបស់ស្ត្រីបាទខ្ញុំបានទទួលសំណួរជាច្រើនបាទពីបងស្ត្រីបងប្អូនស្ត្រីដែលគាត់បានផ្ញើសារចូលក្នុង Messenger របស់ខ្ញុំបាទអញ្ចឹងវីដេអូនេះខ្ញុំនឹងចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាចំនួន3សំណួរបាទសំណួរទី1តើការប្រើប្រាស់ថ្នាំពន្យាកំណើតមានផលប៉ះពាល់អ្វីខ្លះសំណួរទី2តើមធ្យោបាយពន្យាកំណើតនឹងមានអ្វីខ្លះបាទហើយសំណួរទី3ប្រសិនបើស្ត្រីប្រើប្រាស់ថ្នាំពន្យាកំណើតយូរក្នុងរយៈពេលយូរតើមានផលប៉ះពាល់ដែរឬទេបាទអញ្ចឹង3សំណួរនេះខ្ញុំសង្ឃឹមថាបងប្អូននឹងធ្វើការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់បាទហើយកុំភ្លេចជួយ share វីដេអូនេះទៅកាន់អ្នកដទៃឲ្យបានឃើញផងបាទតោះឥឡូវកុំឲ្យខាតពេលយូរយើងទៅមើលបាទតាក់ទងទៅនឹងបញ្ហាទាំងអស់គ្នាដូចតទៅបាទសំណួរទី1តើការប្រើប្រាស់ថ្នាំពន្យាកំណើតមានផលប៉ះពាល់អ្វីខ្លះដល់សុខភាពស្ត្រីបាទចំណុចទី1ផលរំខានទូទៅដែលលេចចេញពីញឹកញាប់សម្រាប់ស្ត្រីដែលគាត់ប្រើប្រាស់ថ្នាំពន្យាកំណើតនោះគឺការហូរឈាមនៅចន្លោះពេលមករដូវបាទអញ្ចឹងបានន័យថានៅពេលដែលគាត់មករដូវហើយគាត់ផុតថ្ងៃមករដូវហើយបាទអញ្ចឹងថ្ងៃដែលគាត់អត់មករដូវហ្នឹងក៏មានការចេញឈាមរដូវមកទៀតអញ្ចឹងបាទហ្នឹងគេហៅថាការហូរឈាមចន្លោះពេលមករដូវបាទអញ្ចឹងបញ្ហាហ្នឹងភាគច្រើនស្ត្រីអាចនឹងជួបបាទចំណុចទី2មានអាការៈភើចង្អោរបាទដូចថាដោលអញ្ចឹងបាទហ្នឹងគឺជា side effect របស់ថ្នាំបាទពន្យាកំណើតដែរបាទចំណុចទី3បាទតាក់ទងទៅនឹងការឡើងស្ដន់ឬក៏ការឈឺស្ដន់បាទអញ្ចឹងកាលណាបងប្អូនស្ត្រីគាត់ប្រើប្រាស់ថ្នាំពន្យាកំណើតទៅអញ្ចឹងផលប៉ះពាល់របស់ថ្នាំពន្យាកំណើតដែលជាថ្នាំអរម៉ូនហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់អរម៉ូនស្ត្រីអញ្ចឹងទៅវាធ្វើឲ្យមានការឡើងស្ដន់ឬក៏ការឈឺចាប់នៅស្ដន់ហ្នឹងដែរបាទចំណុចទី4បាទមានអាការៈឈឺក្បាលឬក៏ឈឺប្រកាំងបាទអញ្ចឹងបានន័យថាឈឺក្បាលខ្ទោកអញ្ចឹងបាទនៅពេលដែលប្រើប្រាស់ថ្នាំពន្យាកំណើតហ្នឹងបាទដំបូងអញ្ចឹងគឺមានអាការៈហ្នឹងកើតឡើងដែរបាទចំណុចទី5បាទគឺមានបញ្ហាឡើងគីឡូបាទអញ្ចឹងបានន័យថាស្ត្រីដែលប្រើប្រាស់មធ្យោបាយពន្យាកំណើតណាមួយអញ្ចឹងទៅគឺអាចនឹងមានអាការៈថាឡើងគីឡូជាងមុនដែរបាទអាហ្នឹងក៏ជា side effect ផលប៉ះពាល់នៃការប្រើប្រាស់ថ្នាំពន្យាកំណើតដែរបាទចំណុចទី6បាទគឺមានការហូរទឹករំអិលមកតាមទ្វារមាសបាទអញ្ចឹងបងប្អូនស្ត្រីដែលចាប់ផ្ដើមប្រើប្រាស់មធ្យោបាយថ្នាំពន្យាកំណើតហ្នឹងបាទអញ្ចឹងគឺអាចនឹងមានការហូរទឹករំអិលមកតាមទ្វារមាសបានផងដែរបាទកត់សម្គាល់ខ្លួនឯងទាំងអស់គ្នាបាទចំណុចទី7បាទតាក់ទងទៅនឹងការផ្លាស់ប្ដូរអារម្មណ៍ការផ្លាស់ប្ដូរអារម្មណ៍ក្នុងចំណុចនេះគឺបានន័យថានៅពេលដែលបងប្អូនស្ត្រីប្រើប្រាស់ថ្នាំពន្យាកំណើតចឹងទៅបាទអញ្ចឹងគឺធ្វើឲ្យមានការដូចជាការធ្លាក់ទឹកចិត្តឬក៏ដូចជាអស្ថិរភាពផ្លូវអារម្មណ៍បាទបានន័យថាអារម្មណ៍អត់ដឹងណូអារម្មណ៍ដូចថាអារម្មណ៍ខុសប្លែកពីធម្មតាអញ្ចឹងណាបងប្អូនបាទអញ្ចឹងបងប្អូននឹងដឹងហើយនៅពេលដែលប្រើប្រាស់ថ្នាំពន្យាកំណើតបាទហើយម្យ៉ាងវិញទៀតបើសិនបើបងប្អូនស្ត្រីដែលមានប្រវត្តិធ្លាប់មានជំងឺបាក់ទឹកចិត្តជំងឺធ្លាក់ទឹកចិត្តឬក៏អារម្មណ៍អស្ថិរភាពអារម្មណ៍មិននឹងណូអញ្ចឹងបងប្អូនស្ត្រីទាំងនោះបាទសូមរីកាប្រវត្តិរបស់ខ្លួននឹងប្រាប់ទៅអ្នកផ្ដល់សេវាថែទាំផ្នែកបាទដាក់ផ្នែកពន្យាកំណើតនឹងផងដែរបាទអញ្ចឹងប្រាប់គេទៅបាទណានៅពេលដែលអ្នកចាប់ផ្ដើមប្រើប្រាស់ថ្នាំពន្យាកំណើតបាទការតាមដានការសង្កេតដោយប្រុងប្រយ័ត្នរបស់ខ្លួនឯងហ្នឹងគឺជារឿងសំខាន់បាទអញ្ចឹងបើសិនបើបងប្អូនចាប់ផ្ដើមប្រើប្រាស់ថ្នាំពន្យាកំណើតហ្នឹងហើយបងប្អូនមានអាការៈថាធ្លាក់ទឹកចិត្តមានអារម្មណ៍បាទបាក់ទឹកចិត្តឬក៏មានបញ្ហាអស្ថិរភាពក្នុងផ្លូវអារម្មណ៍អីអញ្ចឹងចំណុចហ្នឹងបងប្អូនត្រូវតែរស់រាន់បាទប្រញាប់ទៅជួបអ្នកផ្ដល់សេវាថែទាំដើម្បីពិគ្រោះពិភាក្សាជាមួយគាត់បាទចំណុចទី8បាទខកខានមករដូវឬក៏រាំងរដូវឬក៏រដូវមិនទៀងបាទអញ្ចឹងចំណុចហ្នឹងក៏ជាបញ្ហាដែលបណ្ដាលមកពីការប្រើប្រាស់ថ្នាំពន្យាកំណើតបានដែរបាទចំណុចទី9បាទគឺការថយចុះចំណង់ផ្លូវភេទបាទអញ្ចឹងបានន័យថានៅពេលដែលស្ត្រីគាត់ប្រើប្រាស់ថ្នាំពន្យាកំណើតទៅបាទអញ្ចឹងធ្វើឲ្យអរម៉ូននៅក្នុងខ្លួនរបស់គាត់ហ្នឹងគឺមានការប្រែប្រួលបាទអាចផលិតតិចឬក៏អាចផលិតច្រើនឬក៏អាចមិនសូវផលិតអីអញ្ចឹងណាបងប្អូនបាទអញ្ចឹងទៅគឺធ្វើឲ្យអរម៉ូនដែលភ្ញួចអារម្មណ៍ផ្លូវភេទរបស់ស្ត្រីហ្នឹងគឺវាមិនបានភ្ញួចអារម្មណ៍ស្ត្រីហ្នឹងឲ្យមានចំណង់ចង់រួមភេទបានទេបាទអញ្ចឹងចំណុចហ្នឹងចូលបងប្អូនត្រូវកត់សម្គាល់ខ្លួនឯងបានផងដែរបាទពីចំណុចលេខ1ដល់លេខ9ដែលខ្ញុំបានរៀបរាប់អំបញ្ញមិញនេះបាទអញ្ចឹងវាគឺជាផលប៉ះពាល់នៃការប្រើប្រាស់ថ្នាំពន្យាកំណើតកម្រិតស្រាលបាទអញ្ចឹងអាហ្នឹងគឺវាជាកម្រិតស្រាលដែលតែងតែជួបញឹកញាប់ទៅលើស្ត្រីភាគច្រើនណាបាទអញ្ចឹងចូលដល់ចំណុចបន្តមួយទៀតនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីផលប៉ះពាល់នៃការប្រើប្រាស់ថ្នាំពន្យាកំណើតកម្រិតធ្ងន់បាទធ្ងន់ធ្ងរអញ្ចឹងតើវាមានផលប៉ះពាល់អ្វីខ្លះអញ្ចឹងណាបាទផលប៉ះពាល់កម្រិតធ្ងន់ធ្ងរនៃការប្រើប្រាស់ថ្នាំពន្យាកំណើតបាទចំណុចទី1គឺកំណកឈាមបាទកំណកឈាមនេះគឺវាកើតមានឡើងនៅជើងនៅពោះនៅបេះដូងនៅសួតឬនៅភ្នែកឬក៏នៅខួរក្បាលរបស់អ្នកប្រើប្រាស់នឹងបានផងដែរបាទប្រសិនបើដុំកំណកឈាមនៅខួរក្បាលបាទគឺវាធ្វើឲ្យខួរក្បាលហ្នឹងបាទអាចដាច់សរសៃឈាមខួរក្បាលបានផងដែរបាទប៉ុន្តែហានិភ័យនៃដុំកំណកឈាមនេះបាទគឺវាមានកម្រិតទាបហើយក៏វាកម្រនឹងកើតមានផងដែរបាទចំណុចហ្នឹងខ្ញុំបញ្ជាក់ថាវាកម្រិតទាបហើយកម្រកើតមានណាបាទប៉ុន្តែបញ្ហាកំណកឈាមនេះបាទគឺវាកើនឡើងចំពោះស្ត្រីដែលមានវ័យចាប់ពី35ឆ្នាំឡើងទៅឬក៏ស្ត្រីដែលចូលចិត្តជក់បារីចូលចិត្តផឹកស្រាស្ត្រីដែលមានជំងឺទឹកនោមផ្អែមជំងឺបេះដូងបាទឬក៏ស្ត្រីដែលមានប្រវត្តិគ្រួសារមានជំងឺបាទគេថាជំងឺកំណកឈាមនឹងច្រើនអញ្ចឹងបាទអញ្ចឹងស្ត្រីទាំងអស់ហ្នឹងក៏ងាយនឹងរងផលប៉ះពាល់ធ្ងន់ធ្ងរដែរបាទអញ្ចឹងកន្លែងហ្នឹងបងប្អូនត្រូវតែប្រយ័ត្នទាំងអស់គ្នាបាទចំណុចទី2បាទគឺមានអាការៈឈឺពោះបាទអញ្ចឹងបានន័យថានៅពេលដែលប្រើប្រាស់ថ្នាំពន្យាកំណើតហ្នឹងទៅលេចឡើងនៅអាការៈចុកពោះឈឺពោះជាប្រចាំអាហ្នឹងវាជាបញ្ហាធ្ងន់ធ្ងរអញ្ចឹងបងប្អូនត្រូវតែប្រុងប្រយ័ត្នបាទហើយចំណុចទី3បាទគឺមានការឈឺចុកទ្រូងបាទអញ្ចឹងកាលដែលប្រើប្រាស់ថ្នាំពន្យាកំណើតហើយមានការឈឺចុកចាប់នៅទ្រូងដកដង្ហើមខ្លីៗឬក៏ថប់ដង្ហើមអីអញ្ចឹងបាទអញ្ចឹងអាហ្នឹងក៏ជាបញ្ហាធ្ងន់ធ្ងរហើយបាទសូមទៅជួបអ្នកផ្ដល់សេវាផ្នែកបាទថ្នាំពន្យាកំណើតហ្នឹងដើម្បីរីកាទៅគាត់ឲ្យគាត់បានដឹងបាទដើម្បីធ្វើការព្យាបាលឬក៏រកដំណោះស្រាយផ្សេងៗបាទ
ចំណុចទី4បាទមានការឈឺក្បាលធ្ងន់ធ្ងរបាទជាពិសេសសម្រាប់អ្នកដែលទើបនឹងប្រើប្រាស់ថ្មីបាទអញ្ចឹងអាការៈឈឺក្បាលធ្ងន់ធ្ងរនោះដូចជាបាទវិលមុខដួលសន្លប់ប្រកាច់អីអញ្ចឹងបាទហ្នឹងក៏ជាបញ្ហាធ្ងន់ដែរបាទអញ្ចឹងបើសិនជាបងប្អូនស្ត្រីដែលទើបតែប្រើប្រាស់ថ្នាំពន្យាកំណើតដំបូងហើយមានអាការៈអញ្ចឹងបាទសូមរស់រាន់រីកាទៅអ្នកផ្ដល់សេវាហ្នឹងជាបន្ទាន់បាទកុំទុកយូរបាទចំណុចទី5បាទបញ្ហាភ្នែកបាទបានន័យថានៅពេលដែលបងប្អូនស្ត្រីប្រើប្រាស់ថ្នាំពន្យាកំណើតហ្នឹងទៅគឺមានបញ្ហាស្វាងភ្នែកមើលមិនឃើញព្រិលស្អាប់អីអញ្ចឹងបាទហ្នឹងវាជាបញ្ហាធ្ងន់ធ្ងរបាទអញ្ចឹងសូមរីកាទៅអ្នកផ្ដល់សេវាបាទចំណុចទី6ឈឺជើងធ្ងន់ធ្ងរមានហើមនៅកំភួនជើងឬក៏ហើមនៅភ្លៅហើយឡើងក្រហមសាច់បាទអញ្ចឹងអាកន្លែងហ្នឹងក៏ជាបញ្ហាសំខាន់ដែរណាបងប្អូនបើសិនជាប្រើប្រាស់ថ្នាំពន្យាកំណើតហើយមានអាការៈហើមជើងហើមកំភួនជើងឡើងក្រហមនៅស្បែកឈឺចុកចាប់នៅជើងខ្លាំងអាហ្នឹងក៏ជាបញ្ហាធ្ងន់សូមរីកាទៅអ្នកផ្ដល់សេវាថែទាំផ្នែកពន្យាកំណើតហ្នឹងដែរបាទចំណុចទី7បាទឡើងលឿងនៅភ្នែកឬក៏នៅស្បែកបាទអញ្ចឹងបានន័យថានៅពេលដែលប្រើប្រាស់ថ្នាំពន្យាកំណើតហ្នឹងទៅចាប់ដើមប្រើប្រាស់ទៅបាទដូចជាបានមួយអាទិត្យអីអញ្ចឹងស្រាប់តែមានការឡើងភ្នែកលឿងឬក៏ឡើងស្បែកលឿងនៅលើស្បែកអីអញ្ចឹងណាបងប្អូនអញ្ចឹងបងប្អូននេះវាជាបញ្ហាធ្ងន់ធ្ងរបាទកុំភ្លេចរីកាទៅអ្នកផ្ដល់សេវាជាបន្ទាន់បាទចំណុចទី8ឡើងសម្ពាធឈាមបាទអញ្ចឹងបានន័យថានៅពេលដែលបងប្អូនស្ត្រីប្រើប្រាស់ថ្នាំពន្យាកំណើតហើយបាទក្នុងកំឡុងពេលប្រើហ្នឹងស្រាប់តែវាស់ឈាមទៅឡើងឈាមឡើងខ្ពស់ឡើងដល់14 15ឡើងជាប់ជាប្រចាំអីអញ្ចឹងបាទហ្នឹងវាជាបញ្ហាធ្ងន់ធ្ងរបាទប្រយ័ត្នប្រយែងហើយរីកាទៅអ្នកផ្ដល់សេវាផ្នែកពន្យាកំណើតបាទចំណុចទី9ដុំសាច់នៅថ្លើមបាទការប្រើប្រាស់ថ្នាំពន្យាកំណើតគឺអាចមានហានិភ័យធ្វើឲ្យកើតមានដុំសាច់នៅថ្លើមបានផងដែរបាទប៉ុន្តែវាជាករណីដែលកម្រប្រសិនបើស្ត្រីកំពុងតែប្រើប្រាស់ថ្នាំពន្យាកំណើតហើយមានអាការៈឈឺពោះផ្នែកខាងលើបាទអញ្ចឹងបងប្អូនស្ត្រីត្រូវប្រញាប់រីកាពីបញ្ហានេះទៅដល់អ្នកផ្ដល់សេវាផ្នែកពន្យាកំណើតបាទកុំទុកយូរបើសិនជាមានបញ្ហាចុកពោះផ្នែកខាងលើវាអាចប៉ះពាល់ដល់ថ្លើមរបស់ស្ត្រីបានផងដែរបាទចំណុចទី10ជំងឺមហារីកសូដន់បាទការប្រើប្រាស់ថ្នាំពន្យាកំណើតហ្នឹងក៏អាចមានហានិភ័យបង្កើតទៅជាជំងឺមហារីកសូដន់បានផងដែរបាទប៉ុន្តែករណីនេះគឺជាករណីដែលកម្រនឹងកើតមានមកភាគតិចវាមានដែរប៉ុន្តែវាមានភាគតិចទៅលើស្ត្រីមួយចំនួនទេបាទដែលគេបានរកឃើញពីបញ្ហាហ្នឹងបងប្អូនបាទសូមកុំមានការព្រួយបារម្ភពេកបាទចំណុចហ្នឹងបាទគាត់ថាវាមានបាទចំណុចទី11បាទគឺតាក់ទងទៅនឹងជំងឺមហារីកមាត់ស្បូនបាទអញ្ចឹងបានន័យថាអ្នកដែលប្រើប្រាស់ថ្នាំពន្យាកំណើតក៏អាចបណ្ដាលឲ្យកើតមានជំងឺមហារីកមាត់ស្បូនបានផងដែរបាទគាត់ថានេះវាជាបញ្ហាកម្រដូចគ្នាបាទដូចជាចំណុចទី10ដែរគឺវាបញ្ហាកម្រអញ្ចឹងវាមិនសូវកើតមានទេបងប្អូនបាទអញ្ចឹងគឺវាតិចភាគរយតិចដែលអាចកើតមានណាបាទចំណុចលេខ1ដល់ចំណុចលេខ11ដែលខ្ញុំបានរៀបរាប់អំបញ្ញមិញនេះបាទគឺវាគឺជាផលប៉ះពាល់កម្រិតធ្ងន់ធ្ងរនៃការប្រើប្រាស់ថ្នាំពន្យាកំណើតបាទបើសិនជាបងប្អូនមានបញ្ហាដូចខ្ញុំបានរៀបរាប់អំបញ្ញមិញខាងលើនេះសូមរស់រាន់ប្រញាប់បាទទៅពិភាក្សាជាមួយអ្នកផ្ដល់សេវាផ្នែកពន្យាកំណើតនឹងឲ្យបានច្បាស់លាស់បាទពីបញ្ហាមួយហ្នឹងដែលបងប្អូនកើតមានផលប៉ះពាល់ពិបាកក្នុងខ្លួនអញ្ចឹងបាទអញ្ចឹងសូមរៀបរាប់ទៅប្រាប់ពួកគាត់ជាបន្ទាន់បាទសំណួរទី2តើវិធីសាស្ត្រពន្យាកំណើតមានអ្វីខ្លះបាទចំណុចទី1គឺការប្រើប្រាស់ស្រោមអនាម័យសម្រាប់បុរសបាទហ្នឹងជាវិធីពន្យាកំណើតទី1ចំណុចទី2បាទគឺការប្រើប្រាស់ស្រោមអនាម័យសម្រាប់ស្ត្រីបាទអញ្ចឹងស្ត្រីក៏មានស្រោមអនាម័យដែរបាទចំណុចទី3ការលេបថ្នាំគ្រាប់ដើម្បីពន្យាកំណើតចំណុចទី4ការប្រើប្រាស់ថ្នាំចាក់ដើម្បីពន្យាកំណើតចំណុចទី5ការដាក់កងនៅក្នុងស្បូនបាទដើម្បីពន្យាកំណើតចំណុចទី6ការដាក់កងនៅក្រោមស្បែកនៃដើមដៃរបស់ស្ត្រីបាទអញ្ចឹងកន្លែងហ្នឹងក៏មានគេប្រើប្រាស់ច្រើនដែរសម័យនេះបាទចំណុចទី7ការប្រើប្រាស់វិធីចាក់ទឹកក្រៅពាងបាទអញ្ចឹងបានន័យថានៅពេលដែលរួមភេទចិត្តដល់ចំណុចកពុលបរិសុទ្ធជាប្តីហ្នឹងគាត់ដកលើងចេញក្រៅហើយគាត់បាញ់ទឹកចេញក្រៅទ្វាមាសបាទប៉ុន្តែវិធីនេះគឺវាពុំសូវមានសុវត្ថិភាពឬក៏មានប្រសិទ្ធភាពទេបាទអញ្ចឹងគឺវាអាចធ្វើឲ្យមានកូនបានផងដែរបាទភាគរយមានកូនគឺច្រើនបាទអញ្ចឹងការប្រើប្រាស់វិធីចាក់ទឹកក្រៅពាងនេះគឺវាមិនសូវមានប្រសិទ្ធភាពទេបាទចំណុចទី8 Cape of Siam បាទវាគឺជាបន្ទះរាងដូចមួកដែលយើងពាក់នៅលើក្បាលអញ្ចឹងបាទវាទូចប៉ុណ្ណេះបាទអញ្ចឹងវាជាបន្ទះអញ្ចឹងហើយគេប្រើវាជាមួយនឹងជែលឬក៏ជែលរំអិលហ្នឹងបាទគឺគេសក់បន្ទះដូចមួកហ្នឹងចូលទៅក្នុងទ្វារមាសរបស់ស្ត្រីរហូតទៅដល់មាត់ស្បូនមកដូចបានន័យថាបិទកន្លែងមាត់ស្បូនហ្នឹងរារាំងកុំឲ្យទឹកកាមរបស់បរិសុទ្ធដែលជាប្តីហ្នឹងរួមភេទទៅចូលទៅក្នុងស្បូនបានបាទហ្នឹងមកចូលបាយហ្នឹងនៅស្រុកខ្មែរយើងគឺមិនទាន់មានគេប្រើទេបាទគឺភាគច្រើនគេប្រើនៅខាងអឺរ៉ុបខាងអីខាងប្រទេសជឿនលឿនគឺគេមានប្រើច្រើនបាទចំពោះ Cape of Siam នេះបាទគឺមានរូបនៅក្នុង Google បងប្អូនបាទអាច search មើលទៅវាយពាក្យដែលខ្ញុំបានសរសេរលើអេក្រង់នេះឲ្យចូលក្នុង Google ទៅគឺអាចរកឃើញហើយបាទផលិតផលដូចមួកអញ្ចឹងខ្ញុំអាចយករូបនោះដាក់លើ Facebook បានទេបាទវាជាប់ copyright របស់គេបាទចំណុចទី9 contraceptive pad បាទអាហ្នឹងវាគឺជាបន្ទះទូចៗបាទប៉ុណ្ណេះជាបន្ទះស្ដើងដូចកៅអីយើងបិទក្បាលបិទអីអញ្ចឹងបងប្អូនបាទវាជាបន្ទះពន្យាកំណើតដែលបញ្ចេញអរម៉ូនចូលទៅក្នុងខ្លួនស្ត្រីតាមរយៈស្បែកដើម្បីការពារការមានផ្ទៃពោះបាទហើយគេប្រើ contraceptive pad នេះគឺដើម្បីយកទៅបិទនៅកន្លែងណាមួយនៃរាងកាយរបស់ស្ត្រីបាទភាគច្រើនគឺគេបិទនៅលើថ្ងាសលើក្បាលពោះឬក៏ចំហៀងកន្លែងតាគៀកនេះអញ្ចឹងបាទគេបិទនៅអញ្ចឹងទៅបាទគឺអាចជួយបញ្ចេញអរម៉ូនទៅក្នុងសារពាង្គកាយរបស់ស្ត្រីតាមរយៈស្បែកហ្នឹងបាទគឺធ្វើឲ្យរារាំងការមានផ្ទៃពោះបានផងដែរចំពោះ contraceptive pad នេះបាទគឺភាគច្រើននៅខ្មែរយើងមិនទាន់មានប្រើទេបាទភាគច្រើនខ្ញុំឃើញគេប្រើនៅប្រទេសអង់គ្លេសគឺគេប្រើច្រើនណាស់បាទគេបិទនៅលើពោះហ្នឹងទៅបាទហ្នឹងទៅគេមិនបាច់លេបថ្នាំបាច់អីទេបាទគឺអាចជួយពន្យាកំណើតបានផងដែរបាទហ្នឹងវាសំខាន់ណាស់បាទខ្ញុំឃើញគេប្រើច្រើនបាទអញ្ចឹងនៅខ្មែរអត់ទាន់មានទេបាទហើយបើសិនជាបងប្អូនចង់ដឹងចង់ឃើញវារូបរាងបែបម៉េចបងប្អូនវាយឈ្មោះជាភាសាអង់គ្លេសដែលខ្ញុំបានដាក់នៅលើអេក្រង់នេះទៅបាទអញ្ចឹងបងប្អូនអាចរកឃើញហើយបាទនៅក្នុង Google បាទ contraceptive pad បាទគឺបន្ទះសម្រាប់ពន្យាកំណើត
ចំណុចទី10វាចៃណារៀងបាទវាគឺជាចិញ្ចៀនផ្លាស្ទិករង្វង់បាទរង្វង់ដូចចិញ្ចៀនអញ្ចឹងវាជាផ្លាស្ទិកតូចមួយបាទគេសក់វាបញ្ចូលទៅក្នុងទ្វារមាសស្ត្រីវាចៃណារៀងនេះគឺវាបញ្ចេញកម្រិតអរម៉ូនបន្តបន្ទាប់នៃអរម៉ូនអឺស្ត្រូហ្សែននិងអរម៉ូនប្រូហ្សេស្តេរ៉ុនចូលទៅក្នុងចរន្តឈាមរបស់ស្ត្រីបាទដើម្បីធ្វើការពន្យាកំណើតបានផងដែរបាទអញ្ចឹងវាចៃណារៀងនេះបាទគឺវាមាននៅប្រទេសគេដែរបាទហ្នឹងវាជាបច្ចេកវិទ្យាទំនើបថ្មីដែលគេបានរកឃើញអញ្ចឹងបងប្អូនអាច search ក្នុងអ៊ីនធឺណិតទៅអាចឃើញហើយបាទនៅខ្មែរយើងខ្ញុំមិនដឹងថាមានឬអត់ទេបាទចំពោះវិធីសាស្ត្រពន្យាកំណើតប្រមាណនេះបាទចំណុចទី11ការវះកាត់ចងដៃស្បូនរបស់ស្ត្រីបាទបើថាដៃស្បូនសងខាងពីរអញ្ចឹងគឺយើងចងកន្លែងដៃស្បូនហ្នឹងចងទៅកុំឲ្យមានមេជីវិតញីធ្លាក់មកតាមដៃស្បូនហ្នឹងបានបាទអញ្ចឹងកាលណាដែលចងហើយគឺបានថាស្ត្រីហ្នឹងគឺមិនអាចមានកូនបានទេបាទចំណុចទី12ការវះកាត់ចងបំពង់មេជីវិតឈ្មោលបរោះបាទបានន័យថានៅពេលដែលបរោះគាត់សម្រាប់ថាគាត់លេងចង់បានកូនហើយគាត់មានកូនគ្រប់គ្រាន់ហើយអញ្ចឹងជាមួយនឹងប្រពន្ធរបស់គាត់អញ្ចឹងណាបាទអញ្ចឹងគាត់ស្រស់ស្រួលគ្នាហើយគឺគាត់ទៅពេទ្យដើម្បីវះកាត់កន្លែងពងស្វារបស់គាត់ហ្នឹងគឺចងបំពង់មេជីវិតឈ្មោលហ្នឹងគឺអត់ឲ្យមានមេជីវិតឈ្មោលហ្នឹងបាទចេញមកក្រៅនៅតាមទឹកកាមបានទេបាទគឺទឹកកាមនៅតែមានធម្មតាប៉ុន្តែមេជីវិតឈ្មោលគឺអត់អាចចេញមកក្រៅបានទេបាទអញ្ចឹងគឺគេចងផ្ដាច់កន្លែងបំពង់ហ្នឹងបាទអញ្ចឹងគឺគាត់មិនអាចមានកូនបានទេបាទចំណុចទី13បាទការប្រើប្រាស់ថ្នាំ72ម៉ោងបាទចំពោះការប្រើប្រាស់ថ្នាំ72ម៉ោងនេះវាគឺជាថ្នាំសង្គ្រោះបន្ទាន់ភ្លាមនៅពេលដែលគាត់រួមភេទដោយមិនបានការពារហើយមិនទាន់ចង់បានកូនអញ្ចឹងបាទអញ្ចឹងគឺអាចលេបបានភ្លាមបាទក្នុងកំឡុងពេលពីរួមភេទហ្នឹងរហូតដល់រយៈពេល72ម៉ោងគឺយើងអាចលេបថ្នាំនឹងបានបាទប៉ុន្តែការប្រើប្រាស់ថ្នាំ72ម៉ោងនេះវាមិនមែនជាមធ្យោបាយដែលយើងប្រើទូទៅទេហើយក៏យើងមិនត្រូវប្រើប្រាស់មធ្យោបាយនេះញឹកញាប់ដែរបាទដោយសារអីថ្នាំ72ម៉ោងនេះគឺបើស្ត្រីប្រើញឹកញាប់គឺវាធ្វើឲ្យប៉ះពាល់សុខភាពធ្ងន់ធ្ងរទៅដល់ស្បូនទៅដល់បញ្ហាសុខភាពរបស់ស្ត្រីបាទអញ្ចឹងបើសិនបើគាត់ប្រើញឹកញាប់ទៅអាចរហូតដល់អត់មានកូនទីក៏បានដែរលើក្រោយបាទគាត់ថាបានផងដែរបាទអញ្ចឹងកន្លែងថ្នាំ72ម៉ោងនេះគឺប្រយ័ត្នប្រយែងយើងអាចប្រើបានតែម្ដងឬក៏ពីរដងទេយូរយើងប្រើយើងមិនមែនប្រើជាប្រចាំញឹកញាប់អីទេណាបងប្អូនប្រយ័ត្នប្រយែងបាទសំណួរទី3ប្រសិនបើស្ត្រីប្រើប្រាស់ថ្នាំពន្យាកំណើតរយៈពេលយូរតើមានផលប៉ះពាល់ដែរឬទេបាទសម្រាប់ស្ត្រីភាគច្រើនការប្រើប្រាស់ថ្នាំពន្យាកំណើតនេះក្នុងរយៈពេលយូរឬក៏រយៈពេលវែងបាទគឺវាមានសមត្ថភាពធម្មតាបាទអញ្ចឹងបានន័យថាគឺវាមិនសូវមានផលប៉ះពាល់ឬផលរំខានអ្វីធ្ងន់ធ្ងរនោះទេបាទទោះបីអ្នកឈប់ប្រើប្រាស់ថ្នាំពន្យាកំណើតទាំងនេះក៏ដោយបាទឱកាសនៃការមានកូនរបស់អ្នកគឺនៅតែអាចមានកូនបានធម្មតាបាទអញ្ចឹងថ្នាំពន្យាកំណើតនេះគឺមិនមែនបានន័យថាយើងប្រើហើយនៅពេលដែលយើងឈប់ប្រើវិញផលប៉ះពាល់របស់វាធ្វើឲ្យយើងអត់កូនឬក៏ពិបាកមានកូនទេបាទគឺអត់អញ្ចឹងទេបាទអញ្ចឹងកាលណាដែលយើងប្រើហើយយើងឈប់ប្រើយើងប្រើបានត្រឹមត្រូវយើងឈប់ប្រើត្រឹមត្រូវតាមវិជ្ជាបញ្ជារបស់លោកគ្រូអ្នកគ្រូពេទ្យទៅបាទអញ្ចឹងគឺអាចមានកូនមកវិញបានធម្មតាបាទក្នុងករណីដែលកម្របាទចំពោះអ្នកដែលប្រើប្រាស់ថ្នាំពន្យាកំណើតនឹងរយៈពេលយូរបាទគឺករណីដែលកម្រហ្នឹងគឺតាក់ទងទៅនឹងជំងឺកកឈាមឬក៏ជំងឺមហារីកផ្សេងមួយចំនួនទៀតបាទអញ្ចឹងគឺវាកម្រកើតមានបាទប៉ុន្តែវាអាចនឹងកើតមានតែវាតិចបំផុតបាទអញ្ចឹងស្ទើរតែអត់មានណាបាទអញ្ចឹងអាហ្នឹងវាគ្រាន់តែជាផលប៉ះពាល់ផ្សេងទៀតចុងក្រោយទេបាទអញ្ចឹងបាទវីដេអូរបស់ខ្ញុំក៏បានមកដល់ទីបញ្ចប់ហើយបើសិនជាបងប្អូនមានអ្វីដែលមិនយល់អំពីការប្រើប្រាស់ថ្នាំពន្យាកំណើតនេះសូមទម្លាក់ comment សួរក្នុងវីដេអូនេះបានបាទអញ្ចឹងខ្ញុំមានពេលទៅនេះខ្ញុំនឹងចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាបន្តទៀតបាទសូមបងប្អូនកុំភ្លេចជួយ share វីដេអូនេះទៅកាន់អ្នកដទៃបានឃើញផងបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាបានតាមដានទស្សនារបស់ខ្ញុំតាមដានដល់ចប់បាទជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទ